បាទសូមបកគោរពនិងជ្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel បា EP បសុហែងជាទីមេត្រីសូមបាទជួយចុចប៊ូតុង Subscribe បាទក៏ដូចជាជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាទអត្ថបទបាទថ្មីថ្មីបាទជារៀងរាល់ថ្ងៃបាទសម្រាប់បាទថ្ងៃនេះផងដែរបាទខ្ញុំបាទក៏សូមមកធ្វើការបាទជ្រាបជូននៅគឺបាទហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងថ្ងៃបាទអាទិត្យត្រូវនឹងថ្ងៃទី19ខែបាទឧសភាឆ្នាំ2024នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីបើជោគជ័យតារិស័យរបស់ខ្លួនប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីបើក្បួនគុណគូទុតិយបាទថ្មីថ្មីបើផងដែរនោះបើក៏ផ្លេចណាមកតាមដានទស្សនាជាមួយនឹងខ្លឹមសារនៃជើងលេខជាមួយនឹងការគុណគូទុតិយទៅតាមក្បួនទៅតាមតម្រូវសាសដោយតទៅបាទយើងឃើញថាមុននឹងធ្វើការបើជ្រាបជូននៅបើគឺហោរាសាស្ត្រប្រចាំថ្ងៃនោះខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅក្បួនគុណគូទុតិយមួយចំនួនដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនបានទស្សនាជាដំបូងសិនបាទចំពោះក្បួនគុណគូទុតិយជាដំបូងនេះគឺត្រូវជាមួយនឹងបក្បួនហុងស៊ុយបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងថាតើក្នុងថ្ងៃអាទិត្យត្រូវនៅថ្ងៃទី19នេះលោកអ្នកនឹងមានហុងស៊ុយបាទគឺបែបណាខ្លះបាទសូមពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនមកទស្សនាលម្អិតជាមួយនឹងក្បួនបាទបើផ្អែកទៅតាមបើជើងលេខឃើញថាលោកអ្នកគឺមានហុងស៊ុយល្អចំពោះការតាំងទីលំនៅឋានបាទថ្មីថ្មីបាទដោយឡែកបើយើងបកមកមើលហុងស៊ុយកម្រិតមធ្យមប្រចាំថ្ងៃអាទិត្យនេះឃើញថាគឺហុងស៊ុយមធ្យមចំពោះការសង់ទីលំនៅឋានថ្មីហុងស៊ុយមធ្យមចំពោះការធ្វើពាណិជ្ជកម្មការធ្វើអាជីវកម្មក៏ដូចជាមានហុងស៊ុយមធ្យមចំពោះការបាត់ដឹកជញ្ជូនក៏ដូចជាការធ្វើដំណើរផ្សេងៗបាទអញ្ចឹងបើទាំងនេះគឺសិតសឹងតែជាបើហុងស៊ុយបាទគឺមានល្អមានមធ្យមដូច្នេះហើយពុកម៉ែបងប្អូនត្រូវតែដឹងថាតើបើសកម្មភាពណាខ្លះល្អសកម្មភាពណាខ្លះដែលនៅកម្រិតមធ្យមបាទដោយឡែកបើយើងបកមកមើលបើឆ្នាំដែលឆុងប្រចាំថ្ងៃបាទគឺអាទិត្យទី19នេះឃើញថាគឺឆ្នាំបាមមែឆុងជាមួយនឹងឆ្នាំឆ្លូវចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំមមែយើងឃើញថាបើក្នុងថ្ងៃនេះគឺឆុងគ្នាហើយជាមួយនឹងឆ្នាំឆ្លូវហើយដូច្នេះចូលប្រយ័ត្នប្រយែងចូលបាទធ្វើការបាទគឺអត់អោនយល់យោគពិសេសត្រូវតែមានការទប់ចិត្តសង្កត់អារម្មណ៍បាទពិសេសនោះរាល់កិច្ចការងារមួយចំនួនត្រូវតែត្រូវគិតគូរឲ្យបានម៉ត់ចត់មុននឹងអនុវត្តប្រសិនបើមានឆ្នាំបើឆ្លូវកំពុងតែបំពេញកិច្ចការងារជាមួយគ្នានោះបាទ
អញ្ចឹងនេះគឺជារឿងដែលសំខាន់តម្រូវឲ្យឆ្នាំទាំងពីរនេះត្រូវតែចេះប្រយ័ត្នប្រយែងបាទចំពោះគ្នាទៅវិញទៅមកបាទសម្រាប់បាក្បួនហុងសុយប្រចាំថ្ងៃអាទិត្យទី19ក៏ត្រូវបានបាទគឺបង្ហាញរួចរាល់ដោយឡែកបើយើងបកមកមើលបាក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងគឺបាក្បួនបាយាមក្រឡាវិញម្ដងបាទដោយឡែកចំពោះបាក្បួនយាមក្រឡាប្រចាំថ្ងៃអាទិត្យប្រចាំថ្ងៃទី19ខែបាឧសភាឆ្នាំ2024នេះដោយសារតែក្បួនយាមក្រឡាគឺជាក្បួនក្នុងការមើលពេលវេលាដែលត្រូវធ្វើដំណើរបាទប្រចាំថ្ងៃអាទិត្យនេះថាតើលោកអ្នកគួរចេញដំណើរចំពេលវេលាណាមួយដែលល្អអាចនាំលៀបនាំជ័យនាំផ្លែនាំផ្កាពិសេសនាំឲ្យកិច្ចការងាររបស់លោកអ្នកនឹងគឺនឹងរីកចម្រើនក្នុងថ្ងៃអាទិត្យនេះបាទយើងឃើញថាដោយសារតែថ្ងៃអាទិត្យវេលាពេលព្រឹកចាប់ពីម៉ោង 6:00 ដល់ម៉ោង 8:24 នាទីគឺជាពេលវេលាលៀបជ័យដោយឡែកចំពោះពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីទៅដល់ម៉ោង 10:48 នាទីគឺជាពេលវេលាគ្រោះថ្នាក់និងចំពោះពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីទៅដល់ម៉ោង 1:12 នាទីគឺជាពេលវេលាធម្មតាដោយឡែកចំពោះពេលរសៀលចាប់ពីម៉ោងបាទគឺ 1:12 នាទីរហូតទៅដល់ម៉ោង 3:36 នាទីគឺជាពេលវេលាសេរីនិងមួយទៀតនោះចំពោះពេលល្ងាចបាទចាប់ពីម៉ោង 3:36 នាទីទៅដល់ម៉ោង 6:00 គឺជាពេលវេលាຕົកសោកបាទអញ្ចឹងហើយចំពោះពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់បើក្បួនយាមក្រឡាគឺត្រូវបានលាតត្រដាងអំពីពេលវេលាល្អល្អអំពីពេលវេលាដែលមិនល្អដូច្នេះហើយគឺតម្រូវឲ្យពុកម៉ែបងប្អូនត្រូវតែចេះធ្វើការចេញដំណើរដោយជ្រើសរើសយកពេលវេលាល្អល្អទាំងអស់គ្នារួមមានគឺបើនៅពេលបើព្រឹកគឺនៅពេលបើរសៀលក៏ដូចជានៅពេលបើថ្ងៃត្រង់បាទចំពោះពេលវេលាទាំងបើ3នេះផងដែរគឺអាចនាំនៅបាទគឺសេចក្តីសុខចម្រើនអាចនាំលៀបនាំជ័យនាំផ្លែនាំផ្កាពិសេសធ្វើឲ្យលោកអ្នកគឺនឹងជោគជ័យក្នុងកិច្ចការងារប្រចាំថ្ងៃទៅទៀតបាទលោកគ្រូចង់បញ្ជាក់បន្តិចសម្រាប់ពេលវេលាល្អពិសេសប្រចាំថ្ងៃអាទិត្យនេះគឺមានតែពេលព្រឹកតែប៉ុណ្ណោះគឺចាប់ពីម៉ោង 6:00 ដល់ម៉ោង 8:24 នាទីបាទនេះគឺជាពេលវេលាល្អល្អបើយើងបកមកមើលពេលវេលាដែលមិនល្អប្រចាំថ្ងៃអាទិត្យនេះឃើញថាគឺនៅពេលបើពេញពន្លឺគឺនៅពេលបើល្ងាចបាទចំពោះពេលវេលាទាំងបាទគឺពីរនេះផងដែរគឺអាចនាំនៅគ្រួនាំនៅទុកលំបាកក៏ដូចជានាំនៅបាទរឿងមិនល្អចូលមកកាន់ជីវិតប្រចាំថ្ងៃបាទអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាក្រោយពេលដែលបានដឹងអំពីក្បួនបាយាមក្រឡាប្រចាំថ្ងៃអាទិត្យនេះរួចហើយលោកអ្នកត្រូវតែអនុវត្តទៅតាមក្បួនឲ្យបានបើខ្ជាប់ខ្ជួនពិសេសត្រូវចេះមើលពេលវេលាក្នុងការចេញដំណើរឲ្យបានត្រឹមត្រូវ
ដើម្បីថ្ងៃអាទិត្យកើបយកលៀបកើបយកជ័យសេរីសុស្ដីទាំងអស់គ្នាបាទដោយឡែកខ្ញុំបាទក៏សូមធ្វើការបន្តគុណគូទូទាយនៅក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងគឺក្បួនក្នុងកាលមើលទិសទាំង8បាទចំពោះក្បួនក្នុងកាលមើលទិសទាំង8ប្រចាំថ្ងៃអាទិត្យប្រចាំថ្ងៃទី19ខែឧសភាឆ្នាំ2024នេះដោយសារតែថ្ងៃអាទិត្យគឺមានកម្លាំងគឺ16ចំពោះដង្ហើមរស់គឺស្ថិតនៅទិសបាទគឺទិសបាឧដរគឺទិសបាខាងជើងចំដូច្នេះហើយពុកម៉ាងបងទាំងអស់គ្នាមុនពេលធ្វើដំណើរទៅផ្លូវឆ្ងាយដូច្នេះពុកម៉ាងបងទាំងអស់គ្នាមុនពេលធ្វើដំណើរទៅផ្លូវចិត្តឬក៏ទៅបំពេញកិច្ចការងារប្រចាំថ្ងៃបបផ្សេងផ្សេងបបផងដែរនោះគឺតម្រូវពុកម៉ាងបងត្រូវតបែមុខទៅរកទិសដែលជាដង្ហើមរស់ប្រចាំថ្ងៃជាមុនសិនគឺត្រូវតបែមុខទៅរកទិសដល់ជាមុនសិនហើយសឹមបន្តចេញដំណើរទៅបំពេញកិច្ចការងារតាមក្រចោះបាទកាលណាដល់ពុកម៉ែបងប្អូនធ្វើការបែរមុខទៅរកទិសឧត្តរនេះរួចហើយមានន័យថាពុកម៉ែបងប្អូនគឺបានបំពេញនូវកតបកិច្ចមួយដ៏សំខាន់ដោយបានស្រូបយកនៅធម្មពលដោយបានស្រូបយកនៅសិរីសួស្តីក៏ដូចជាស្រូបយកនៅរឿងល្អល្អស្រូបយកនៅរទ្ធិអំណាចដ៏អស្ចារ្យដើម្បីយកឈ្នះអស់នៅមាសត្រូវដើម្បីយកឈ្នះអស់នៅបញ្ហាទាំងអស់ហើយបង្កើតបាននៅលៀបសំណាងក៏ដូចជាបង្កើតនៅភាពជោគជ័យប្រចាំថ្ងៃអាទិត្យត្រឡប់មកវិញបាទអញ្ចឹងយើងឃើញថាក្នុងបាក់4ក្នុងកាលមើលទិសទាំង8ដែលជាក្បួនសំខាន់ប្រចាំថ្ងៃអាទិត្យបាទគឺលោកអ្នកធ្វើការបែរមុខទៅរកទិសលៀបទិសជ័យដើម្បីប្រមូលយកនៅកម្លាំងយកឈ្នះយកលៀបយកជ័យនេះគឺជារឿងបើសំខាន់បំផុតចូលអនុវត្តឲ្យបានគ្រប់គ្នាបាទខ្ញុំបាទក៏សូមមកធ្វើការបន្តគុណគូទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងឆ្នាំទាំង12ទូទាយអំពីបាទគឺហោរាសាស្ត្រប្រចាំថ្ងៃបាទចំពោះហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជាដំបូងគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំជូតបាទរាសីបាទសម្រាប់ថ្ងៃអាទិត្យរាសីប្រចាំបាទថ្ងៃទី19ខែឧសភាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំជូតដោយសារតែមានធាតុទឹកដោយសារតែមានពងគឺទេវតាប្ររាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមធ្យមនោះទេបាទនៅក្នុងថ្ងៃនេះផងដែរដោយសារតែយីអុនរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតឃើញថានៅកម្រិតល្អជាមធ្យមដូច្នេះហើយលោកអ្នកក៏បីចែកចាត់ចែងរបៀបបកាងារនិងប្រកាសបើឲ្យបានល្អបើពុំនោះទេក្រោយពេលដែលឆ្លងចូលដល់សប្តាហ៍ក្រោយបន្ទាប់បើបញ្ហាលំបាកនឹងរត់ចូលបន្ថែមទៀតជាក់ជាពុំខាននៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកឃើញថាមានភាពសុខដុមវិញគួរសមដូចនេះបើចង់ធ្វើអ្វីក៏តែងតែមានការចម្រើនលូតលាស់ជាសន្សំៗជានិច្ច
អ្នកប្រកបរបររកស៊ីជួញដូរមិនក៏បីលោកដៃចូលក្នុងលបែងស៊ីសងនោះឡើយពីព្រោះនាំកើតនៅឧបទ្រពចង្រៃធ្វើឲ្យការលក់ដូរកាន់តែមិនដាច់ទៅទៀតការធ្វើដំណើរទីចិត្តឆ្ងាយបើឃើញថាពុំសូវមានជាសុខសុវត្ថិភាពទេគួរបន្ថែមការប្រុងប្រយ័ត្នបាទដោយឡែកចំពោះបញ្ហាសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំមានភាពគឺស្រស់ស្រាយព្រោះតែម្នាក់ម្នាក់មានការយកចិត្តទុកដាក់ចំពោះគ្នាក្រនបាវជាងមុនបាទអញ្ចឹងនេះគឺជារាសីរបស់អស់លោកអ្នកដែលកើតឆ្នាំជូតរាសីប្រចាំថ្ងៃអាទិត្យទី19នេះបាទខ្ញុំបាទក៏សូមមកធ្វើការបន្តគុណគូទុតិយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងបើឆ្នាំឆ្លូវបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវប្រចាំថ្ងៃអាទិត្យប្រចាំថ្ងៃទី19ខែបាទឧសភាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំឆ្លូវដោយសារតែមានធាតុដីដោយសារតែមានពងគឺបើមនុស្សប្រុសរាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបើធ្លាក់ស្រុតចុះបាទនៅក្នុងថ្ងៃនេះលោកអ្នកចូលប្រយ័ត្នការទាស់សម្ដីឬក៏មានចំនួនវៀតណាមមួយជាមួយនឹងបកក្រុមមនុស្សដែលនៅក្បែរខ្លួនដោយសារតែពាក្យសម្ដីឬការបង្ហាញកាយវិការមិនល្អណាមួយដាក់គ្នាលោកអ្នកដែលកើតឆ្នាំឆ្លូវបើឲ្យប្រយ័ត្នការប្រែប្រួលខាងអារម្មណ៍និងបើគំនិតពីព្រោះថាវានាំចេះឥទ្ធិពលអាក្រក់ដល់កិច្ចការងារណាមួយកើតឡើងបាទចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញភាពស៊យនៅទៅតាមជាប់ជានិច្ចដូចនេះឲ្យប្រយ័ត្នប្រយែងជួបបាក់គ្រួបាទគឺបាត់បង់របស់របរនិងគ្រួចាញ់បោកគេការធ្វើដំណើរឆ្ងាយចិត្តមិនសូវជាល្អទេបើគប្បីមានការបាប្រយ័ត្នប្រយែងដោយឡែកចំពោះបញ្ហាសក្តិស្នេហាប្រុសស្រីកំឡោះក្រមុំឬក៏ពោះម៉ែមីម៉ែក្តីចូលប្រយ័ត្នអ្នកទី3ចូលមកលោកឡំនាំកើតជាការបាប្រឆាណាមួយកើតមានឡើងបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវរាសីប្រចាំថ្ងៃអាទិត្យប្រចាំថ្ងៃទី19នេះបាទខ្ញុំបាទក៏សូមមកធ្វើការបន្តគុណគូទុតិយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងបើឆ្នាំខាលបាទសម្រាប់រាសីរបស់លោកអ្នកដែលកើតឆ្នាំខាលប្រចាំថ្ងៃទី19បាទប្រចាំថ្ងៃអាទិត្យត្រូវនឹងខែឧសភាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំខាលដោយសារតែមានធាតុឈើដោយសារតែមានពងគឺយក្សស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺបាក់ខ្ពស់ត្រដែតត្រដឹមបាទក្នុងថ្ងៃនេះដោយសារតែដួងចិត្តរាសីរបស់លោកអ្នកឃើញថាឡើងខ្ពស់ដូចនេះហើយធ្វើឲ្យដំណើរជីវិតមានភាពលូតលាស់ល្អហើយធ្វើអ្វីៗក៏តែងតែមានជោគមានជ័យគួរសមផងដែរក្រៅពីនេះលោកអ្នកបើអាចយកបើកិច្ចការងារសំខាន់សំខាន់សម្រាប់បំពេញថ្ងៃនេះក៏តែងតែផ្ដល់លទ្ធផលល្អៗមកវិញគ្រាន់ជាទីពេញចិត្តជានិច្ច
សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរឃើញថាការជួញទីចិត្តឆ្ងាយបើឃើញថាទោះមានការបាត់ថយចុះបើបន្តិចក៏ពិតមែនក្តីតែក៏មានភាពសុខដុមល្អបើដូចសពមួយដងការធ្វើដំណើរទីចិត្តឆ្ងាយមិនបើគឺក៏បីសាប់គប់នឹងបើគ្រឿងស្រវឹងនោះឡើយបើប្រយ័ត្នបើគឺអាចនឹងមានបញ្ហាអាក្រក់ណាមួយកើតមានឡើងដោយឡែកបើយើងបកមកមើលសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំបើលោកអ្នកចង់រៀបចំសមគមគ្រួសារជាឱកាសល្អប្រពៃបំផុតបាទអញ្ចឹងសម្រាប់នេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំខាលរាសីប្រចាំថ្ងៃអាទិត្យថ្ងៃចុងសប្តាហ៍នេះបាទដោយឡែកបើខ្ញុំបាទក៏សូមធ្វើការគុណគូក៏ដូចជាទូទាយបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំថោះបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំថោះប្រចាំថ្ងៃអាទិត្យប្រចាំថ្ងៃទី19ខែឧសភាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំថោះដោយសារតែមានទៀតឈើដោយសារតែមានពងគឺបមនុស្សស្រីរាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាមិនសូវជាល្អប្រសើរប៉ុន្មាននោះទេនៅក្នុងថ្ងៃនេះដួងចិត្តរាសីរបស់លោកអ្នកឃើញថាបាទគឺបាទក្រឡាប់បាចាក់បាទគឺធ្លាក់មកស្រុតចុះវិញម្ល៉េះហើយធ្វើឲ្យរាល់បញ្ហាដែលធ្លាប់តែល្អក៏នឹងអាចផ្លាស់ប្ដូរមកអាក្រក់វិញភ្លាមហើយដោយឡែកចំពោះលោកអ្នកបាទអាចនឹងជួបប្រទះនៅរឿងរ៉ាវច្រើនចំពោះមុខហើយការប្រកបកិច្ចការងារនៅក្នុងថ្ងៃអាទិត្យនេះផងដែរបើទោះបីដួងចិត្តរិស័យគឺតែមិនសូវជាល្អប្រសើរគឺមានន័យថាធ្លាក់ស្រុតចុះក៏ពិតមែនតែការប្រកបការងារក៏អាចបើគឺដំណើរការទៅមុខដោយសន្សំសន្សំហើយបើមានបញ្ហាអ្វីត្រូវសង្កត់ចិត្តទប់អារម្មណ៍ទៅគ្មានពាក្យថាត្រូវបាទគឺចំនួនវិវាទកើតមានឡើងសម្រាប់បើជាអ្នកប្រកបរបររកស៊ីជួញដូរកុំសម្លឹងលៀបធំដុំពេកបាទគឺភ្លេចលៀបតូចតាចព្រោះចំណូលភាគច្រើនបានតែតូចតាចតែប៉ុណ្ណោះក្នុងថ្ងៃនេះដោយឡែកបើយើងបកមកមើលបញ្ហាសេចក្តីស្នេហាប្រុសស្រីកុំឡោះក្រមុំឃើញថាមានភាពផុយស្រួយចំនួនវិវាទណាក៏បីមានការប្រយ័ត្នប្រយែងពាក្យសម្ដីឲ្យបានខ្លាំងក្លាបាទអញ្ចឹងនេះគឺជារាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបត្ថោរាសីប្រចាំថ្ងៃអាទិត្យថ្ងៃចុងសប្ដាហ៍នេះបាទខ្ញុំបាទក៏សូមមកធ្វើការគុណគូក៏ដូចជាទូទាយបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទគឺបាទឆ្នាំបារោងបាទបន្តទៅទៀតផងដែរបាទដោយឡែកចំពោះឆ្នាំរោងរាសីប្រចាំថ្ងៃអាទិត្យប្រចាំថ្ងៃទី19ខែឧសភាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំរោងដោយសារតែមានធាតុមាសដោយសារតែមានពងគឺទេវតាប្រុសរាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមធ្យមនោះទេបាទនៅក្នុងថ្ងៃនេះបើការធ្វើអ្វីមួយងាយកើតនៅបញ្ហាចម្រុងចម្រាស់ជាមួយនឹងអ្នកដទៃហើយនេះក៏បីមានការប្រយ័ត្នប្រយែងក្រៅពីនេះបើលោកអ្នកប្រកបការងារចូលប្រយ័ត្នការធ្វើដំណើរ
ផ្លូវឆ្ងាយគួរប្រយ័ត្នប្រយែងបន្តិចព្រោះបើពុំសូវជាមានសុខសុវត្ថិភាពបើប៉ុន្មាននោះទេចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការប្រជែងគ្នាច្រើននិងពិសេសគឺមានការប្រទាំងប្រទើសជាមួយនឹងអ្នកដែលមានមុខរបរដូចគ្នាផងដែរគួរមានការបើកចិត្តឲ្យទូលាយបន្តិចទើបបើគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងបាទអញ្ចឹងបាទនេះគឺជាដួងចិត្តរិស័យរបស់ពុកម៉ាងប្អូនដែលកើតនៅក្នុងបីឆ្នាំរងរិស័យប្រចាំថ្ងៃបាទទឹកទី19នេះបាទដោយឡែកបើខ្ញុំបាទក៏សូមមកធ្វើការបន្តគុណគូទុតិយនៅដួងចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងបីឆ្នាំម្សាញ់បាទចំពោះរិស័យរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់ប្រចាំថ្ងៃអាទិត្យប្រចាំថ្ងៃទី19ខែបោឧសភាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំម្សាញ់ដោយសារតែមានធាតុភ្លើងដោយសារតែមានពងគឺបំមនុស្សប្ររិស័យរបស់លោកអ្នកក៏ឃើញថាគឺធ្លាក់ស្រុតចោលបាទនៅក្នុងបើថ្ងៃនេះអ្នកដែលកើតនៅក្នុងឆ្នាំបើគឺសត្វពស់នេះដោយសារតែថ្ងៃនេះឃើញថាដួងចិត្តរិស័យរបស់ពុកម៉ាងប្អូនមិនសូវជាល្អប្រសើរប៉ុន្មាននោះទេដូច្នេះហើយទាំងស្ត្រីទាំងបុរសលោកអ្នកមិនត្រូវខ្វាយខ្វល់ជាមួយនឹងបើប្រាក់កាសខាងក្រៅខ្លួនច្រើននោះដែរពីព្រោះថាបើគឺពេលខ្លះបើទោះបីខិតខំទាល់តែស្លាប់ខ្លួនក៏ស្រវាវាមិនបានផងដែរក្រៅពីនេះការប្រកបការងារបើធ្វើអ្វីមួយគឺតែងតែមិនសម្រេចដល់ចប់បាក់ដល់គោលដៅនោះឡើយពិសេសថែមទាំងមានក្រុមមនុស្សបង្កបញ្ហាមកឲ្យរកម្មចិត្តទៅទៀតអ្នកប្រកបរបររកស៊ីជួញដូរវិញមានផលចំណូលជួបការលំបាកហើយទាល់តែបាត់ស្វាត់ស្វាយបន្តិចទៅប្រកាសហូរចូលក្រន់ធូរទៅរួចរាយសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំមានដំណើរងាយថយក្រោយហើយក៏ងាយគឺទាំងកើតនៅចំនួនវិវាទនិងឈានដល់ទាំងការបែកបាក់ទៅទៀតបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់រាសីប្រចាំថ្ងៃអាទិត្យទី19នេះបាទខ្ញុំបាទក៏សូមមកធ្វើការគុណគូក្រូជាទូទាយបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំមូមីបាទសម្រាប់រាសីរបស់លោកអ្នកដែលកើតឆ្នាំមូមីប្រចាំថ្ងៃអាទិត្យប្រចាំថ្ងៃទី19ខែបោឧសភាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំមូមីដោយសារតែមានទៀតភ្លើងដោយសារតែមានពងគឺបាទទេវតាស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺខ្ពស់ត្រដែតត្រដឹមបាទនៅក្នុងថ្ងៃនេះបើទោះបីដំណើរជីវិតឃើញថាល្អប្រសើរក្តីប៉ុន្តែមុននឹងសម្រេចចិត្តអ្វីមួយលោកអ្នកតោងតែងគិតឲ្យបានគ្រប់ជ្រុងជ្រោយទើបមិនចេះអត្តពលមិនល្អណាមួយនៅគ្រាខាងមុខនៅក្នុងថ្ងៃនេះបើមានការប្រកបបើការងារគឺលោកអ្នកបើធ្វើអ្វីក៏រមែងតែងទទួលផ្លែផ្កានិងជួបភាពបសុខដុមបើដោយសពមួយដងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការតែងចូលលក់ចេញក្រាន់បើបន្តិចវិញហើយផលកម្រៃទៀតសោតក៏ឃើញថាគឺច្រើនក្រាន់បាល់មុំគួរជាទីពេញចិត្តផងដែរដូច្នេះបើយើងបកមើលសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំ
បើចង់រៀបបើចំអាពីពីពីឬក៏ចូលស្ដីដណ្ដឹងដល់ចាស់ទុំជាការល្អប្រពៃបំផុតបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំមមីរាសីប្រចាំថ្ងៃទឹកទី19នេះបាទខ្ញុំបាទក៏សូមមកធ្វើការគុណគូក៏ជាទូទាយបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំមុំម៉ែបាទចម្ពោះរាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមុំម៉ែប្រចាំថ្ងៃអាទិត្យប្រចាំថ្ងៃទី19ខែឧសភាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំមុំម៉ែដោយសារតែមានធាតុមាសដោយសារតែមានពងគឺទេវតាស្រីរាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមធ្យមនោះទេនៅក្នុងថ្ងៃនេះទោះធ្វើអ្វីក៏ដោយលោកអ្នកតោងតែងប្រយ័ត្នប្រយែងផងដែរពីព្រោះថាផលអាក្រក់ឬក៏ផលជាផ្លែផ្កានោះគឺមិនងាយទទួលដោយកប់បំណងប៉ុន្មាននោះទេគឺអាចនឹងមានផលអាក្រក់លាយឡំជាមួយនឹងផលល្អមកទន្ទឹមគ្នាផងដែរបាទដូច្នេះបើយើងបកមើលការប្រកបការងារมันមានអ្វីប្រែប្រួលបដូរផ្លាស់គួរជាទីកត់សម្គាល់ទេគឺដោយសពមួយដងហើយសម្រាប់បណ្ឌិតប្រកបរបររកស៊ីជួញដូរបើមានញាតិមិត្តបបួលធ្វើអ្វីមួយឬក៏ត្រូវត្រាយឲ្យប្រកបរបរអ្វីមួយឬក៏ការជួញដូរបើតែងតែហូចផ្លែផ្កាគួរជាទីពេញចិត្តតែយ៉ាងណាក៏ត្រូវតែមានការប្រុងប្រយ័ត្នព្រោះយីអូនរបស់លោកនេះក៏ស្ថិតនៅក្នុងគ្រោះចាញ់បោកគេនៅឡើយទេរីឯបញ្ហាសក្តិស្នេហាប្រុសស្រីកំឡោះក្រមុំក៏មានភាពផ្អែមល្ហែមនិងក៏មានភាពស្រស់ស្រាយជាប្រពៃណាស់បាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំមុំម៉ែរាសីប្រចាំថ្ងៃអាទិត្យទី19នេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូក៏ជាទូទាយបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនបាទតកើតនៅក្នុងបុឆ្នាំវកបាទបើយើងបកមកមើលរាសីរបស់លោកអ្នកតកើតឆ្នាំវកប្រចាំថ្ងៃអាទិត្យប្រចាំថ្ងៃទី19ខែឧសភាឆ្នាំ2024នេះលោកអ្នកតកើតឆ្នាំវកដោយសារតែមានទៀតដែរដោយសារតែមានពងគឺយកប្រុសរាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាមិនសូវជាល្អប្រសើរប៉ុន្មាននោះទេគឺធ្លាក់ស្រុតចុះបាទនៅក្នុងថ្ងៃនេះលោកអ្នកដែលកើតនៅក្នុងឆ្នាំសត្វស្វាដោយសារតែយីអូនឃើញថាមិនសូវជាកបប្រសើរប៉ុន្មាននោះឡើយម្លោះហើយឱកាសដែលកើតបញ្ហាងាយនឹងរត់ចូលនិងពិសេសបើធ្លាប់មានទំនាស់ជាមួយនឹងអ្នកដតីផងដែរនោះគឺឆាប់កើតជារឿងរ៉ាវថ្មីម្ដងទៀតបាទបងផងដែរការប្រកបការងារវិញដោយសារតែដួងចិត្តរស្មីឃើញថាត្រាក់ស្រុតចោលហេតុនេះក៏ផ្ដល់ផលល្អសម្រាប់ការចាត់ចែងកិច្ចការងារចាស់ចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកអ្នកប្រកបរបររកស៊ីជួញដូរការបោះទុនបាអ្វីមួយធ្វើដោយសន្សំបានហើយកុំបំបោលព្រោះបើហ៊ានចំណាយទុនធំតែពុំផ្ដល់ជាលទ្ធផលល្អដោយគបបំណងនោះឡើយការធ្វើដំណើរឆ្ងាយចិត្តជួបភាពបប្រទាំងប្រទើសនឹងមានបញ្ហាចោតកើតឡើងច្រើនម្ល៉េះហើយក៏បីមានការប្រយ័ត្នប្រយែងឲ្យបានខ្ពស់ដោយឡែកចំពោះបញ្ហាសក្តិស្នេហាប្រុសស្រីកំឡោះក្រមុំកើតមានតែដំណើរការប្រឆាំងគ្នាច្រើនហើយពិសេសងាយផ្ទុកនៅរឿងរ៉ាវតូចធំដែលរកនឹកស្មានមិនដល់បាទ
អញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំវករាសីប្រចាំថ្ងៃអាទិត្យទី19នេះបាទខ្ញុំបាទក៏សូមមកធ្វើការគុណគូក៏ដូចជាទូទាយបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំរកាបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំរកាប្រចាំថ្ងៃបាទអាទិត្យទី19ខែបឧសភាឆ្នាំ2024នេះសម្រាប់ឆ្នាំរកាមានទៀតដែរឆ្នាំរកាមានពងគឺយក្សប្រុសរាសីរបស់លោកអ្នកក៏ឃើញថាគឺល្អជាមជ្ឈមនោះទេបាទនៅក្នុងថ្ងៃនេះផងដែរសម្រាប់បពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរកាដោយសារតែថ្ងៃនេះមានដួងចិត្តរាសីនៅកម្រិតកណ្ដាលឬក៏គេហៅថាកម្រិតមជ្ឈមដូច្នេះលោកអ្នកបើធ្វើអ្វីក៏ដោយតោងតែងចេះមើលមុខមើលក្រោយពីព្រោះថាផលអាក្រក់នោះគឺងាយកើតឡើងជាងសពមួយដងលោកអ្នកទោះធ្វើអ្វីៗក៏ដោយត្រូវចេះប៉ាន់ប្រមាណហើយកុំត្រូវលោភលន់បាត់នោះទេបើមិនដូច្នោះនឹងជួបរឿងរ៉ាវសោកការជាក់ជាពំខានសម្រាប់បើជាអ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះដែរជួបបើលើបញ្ហាប្រទាំងប្រទើច្រើនហើយផលកម្រៃទីសតក៏ហូរចូលដោយតឹងណាស់សម្រាប់បញ្ហាស្ដីស្នេហ៍ប្រុសស្រីកំឡោះក្រមុំឬក៏ពូម៉ែម៉ែក្ដីមានការចាប់កំហព្រោះតែភាពបើចង់ចាញ់ចង់ឈ្នះគ្នាមានច្រើនក្នុងថ្ងៃនេះបាទអញ្ចឹងនេះគឺជាជោគជតារាសីរបស់លោកអ្នកដែលកើតឆ្នាំរការាសីប្រចាំថ្ងៃអាទិត្យខ្ញុំបាទក៏សូមធ្វើការបន្តគុណគូទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងឆ្នាំចបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំចប្រចាំថ្ងៃអាទិត្យទី19ខែឧសភាឆ្នាំ2024នេះសម្រាប់ឆ្នាំចមានធាតុដីសម្រាប់ឆ្នាំចមានពងគឺយក្សស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺខ្ពស់ត្រដែតត្រដឹមបាទនៅក្នុងថ្ងៃបាទគឺចុងសប្តាហ៍ទី19នេះលោកអ្នកគឺមានជោគមានសេរីហេតុនេះបើចង់ធ្វើអ្វីមួយក៏បីរួរន់តន់ឱកាសល្អល្អហុចមកឲ្យនៅក្នុងថ្ងៃអាទិត្យទី19នេះផងដែរក៏ផ្ដល់ជាលទ្ធផលល្អសម្រាប់លោកអ្នកទំនាក់ទំនងកិច្ចការងារឬក៏ការចរចាឬក៏ការចុះហត្ថលេខាអ្វីមួយជាពិសេសគឺពេលវេលាល្អល្អប្រពៃផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការប្រជែងគ្នាច្រើននិងពិសេសមានការប្រទែងប្រទើជាមួយនឹងអ្នកដែលមានមុខរបរដូចគ្នាគួរមានការបើកចិត្តឲ្យទូលាយបន្តិចទៅគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងសម្រាប់បើសម្ពាល់ភាពស្នេហាប្រុសស្រីកំឡោះក្រមុំបើលោកអ្នកចង់ផ្សំគុំគ្រួសារឬក៏រៀបអាពាហ៍ពិពាហ៍ជាពេលវេលាល្អមួយប្រពៃណាស់បាទអញ្ចឹងនេះគឺជាជោគជ័យរាសីរបស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំចរាសីប្រចាំថ្ងៃអាទិត្យទី19នេះបាទខ្ញុំបាទក៏សូមមកធ្វើការគុណគូក៏ជាទូទាយបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំកុលសម្រាប់រាសីរបស់លោកអ្នកដែលកើតឆ្នាំកុលប្រចាំថ្ងៃអាទិត្យប្រចាំថ្ងៃទី19ខែឧសភាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំកុលមានទៀតទឹកឆ្នាំកុលមានពងគឺបំមនុស្សស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺពួរត្រដាត្រដឹមបាទ
អ្នកដែលកើតនៅក្នុងឆ្នាំសត្វជ្រូកនេះពេលវេលាល្អរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថានៅពេលបារូសៀលតែម្ដងជាពេលវេលាដែលលោកអ្នកអាចនឹងទទួលដំណឹងល្អល្អអ្វីមួយឲ្យសប្បាយចិត្តកំឡុងពេលនេះដែរក៏បីប្រុងបាទគឺប្រុងបាទសម្រុកកិច្ចការងារឬក៏ធ្វើកិច្ចការងារអ្វីមួយពីព្រោះថាបាទគឺស្ថិតនៅក្នុងកំឡុងដែលមានដួងចារិស័យគឺខ្ពស់ត្រដាតត្រដឹមធ្វើឲ្យការលូតលាស់ឈានទៅមុខជានិច្ចចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំល្អបំផុតការធ្វើដំណើរទីជិតឆ្ងាយជួបបុគ្គលសក្តិសក់ផ្សេងសានទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសក្តិស្នេហាប្រុសស្រីកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមជាប្រពៃណាស់បាទអញ្ចឹងនេះគឺជារាសីរបស់ពុកម៉ាងប្អូនដែលកើតនៅក្នុងបីឆ្នាំកុលរាសីប្រចាំថ្ងៃអាទិត្យទី19នេះបាទសម្រាប់បការជ្រាបជូននៅបាហោរាសាស្ត្រប្រចាំថ្ងៃដែលយើងខ្ញុំបានធ្វើការគូនគូទូទាយនៅជោគជតារាសីរបស់លោកអ្នកទាំង12ឆ្នាំនៅពេលនេះគឺត្រូវបានបញ្ចប់សូមពុកម៉ាងប្អូនដែលនិយមតាមដានទស្សនានៅ Channel by EP សៃនោះក៏សូមជួយចុចប៊ូតុងគឺ Subscribe ក៏ដូចជាជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅអត្ថបទថ្មីថ្មីក៏ដូចជាក្បួនគុនគូទូទាយដែលខ្ញុំបានតែងតែធ្វើការដកស្រង់ស្វែងរកយកមកចែកជូនទៅដល់ពុកម៉ាងប្អូនបានទស្សនាជារៀងរាល់ថ្ងៃផងដែរបាទពីខ្ញុំបាទ EP សែងក៏សូមអរគុណនិងសូមជម្រាបលាយើងនៅវេលាមកជួបគ្នានៅអត្ថបទល្អៗក្រោយៗទៀតបាទសូមអរគុណ